បាទទូរទស្សនិកជនជារួមព្រឹត្តិការណ៍នៃការរត់ប្រណាំងអន្តរជាតិពាក់កណ្ដាលម៉ារ៉ាតុងអង្គរវត្តលើកទី29ឆ្នាំ2024បានបិទបញ្ចប់ទៅបានរៀបចំឡើងនិងបិទបញ្ចប់ទៅក្នុងរយៈពេលប្រមាណជា2-3ម៉ោងនេះគឺប្រព្រឹត្តទៅប្រកបដោយសេចក្តីសប្បាយរីករាយជាទីបំផុតក្រោមការរៀបចំបានយ៉ាងល្អពីគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាសហការជាមួយនឹងអ្នកត្រួតពិនិត្យបច្ចេកទេសអន្តរជាតិក៏ដូចជាអាជ្ញាធរពាក់ព័ន្ធទាំងថ្នាក់ជាតិនិងថ្នាក់ច្រកក្រមជាតិជាពិសេសគឺថាអាជ្ញាធរនៅក្នុងខេត្តសៀមរាបនេះតែម្ដងគឺរៀបចំបានល្អដោយមានការសហការពីអ្នកពាក់ព័ន្ធគ្រប់ផ្នែកជាពិសេសមានខាងមន្ត្រីសុខាភិបាលត្រៀមលក្ខណៈក្នុងការជួយសម្របសម្រួលអីផ្សេងៗអញ្ចឹងឃើញថាការបិទបញ្ចប់ទៅដោយភាពសប្បាយរីករាយមិនមានការបង្កបញ្ហាជាការគាត់សម្គាល់ណាមួយផ្នែកសុខភាពសម្រាប់អត្តពលិកនោះទេគឺគាត់រត់ដោយសុវត្ថិភាពបញ្ចប់គោលដៅដោយសុវត្ថិភាពទាំងអ្នកចម្ងាយឆ្ងាយទាំងអ្នកចម្ងាយជិតហើយព្រឹត្តិការណ៍នេះបានបិទបញ្ចប់ទៅជាមួយការនាំមកនៅសុខភាពល្អព្រោះថាអ្នករត់3គីឡូអ្នករត់5គីឡូ10គីឡូ21គីឡូសិតតែបានបង្ហូរញើសដូចគ្នាហើយជាមួយនឹងស្នាមញញឹមជាមួយនឹងអនុសាវរីយ៍ល្អល្អត្បិតថាអ្នកខ្លះរត់ជាលក្ខណៈគ្រួសារអ្នកខ្លះរត់ជាមិត្តភាពមិត្តភ័ក្ដិរួមគ្នាអ្នកខ្លះក៏រត់បែបជាដៃគូសង្សារផងដែរដែលបានបន្សល់នៅស្លាកស្នាមអនុសាវរីយ៍ល្អល្អនៅលើទឹកដីនៃខេត្តសៀមរាបអង្គរមុននឹងឆ្នាំចាស់ផ្ដាច់ទៅចូលដល់ឆ្នាំថ្មីដែលបាំងតែប៉ុន្មានថ្ងៃទៀតប៉ុណ្ណោះទូតជនស្នាមរីករាយទាំងអស់នេះនេះព្រឹត្តិការណ៍ដ៏រីករាយនេះក៏កើតឡើងទៅបានដោយសារតែកត្តាសុខសន្តិភាពនិងស្ថិរភាពដែលប្រជាជនកម្ពុជាថ្នាក់ដឹកនាំជាតិកម្ពុជារកបានមកដោយលំបាកហើយកំពុងតែប្រឹងប្រែងរួមគ្នារក្សាឲ្យបានស្ថិតស្ថេររឹងមាំដើម្បីផ្ដល់នូវមនុស្សផលភាពដ៏ផ្អែមត្រជាក់ភាពសុខសាន្តសម្រាប់កម្ពុជានេះហើយគឺជាស្មារតីប្រជាពលរដ្ឋខ្មែរនាពេលបច្ចុប្បន្នគឺស្រឡាញ់សន្តិភាពចង់បាននូវស្ថិរភាពនយោបាយចង់បានភាពសប្បាយបែបនេះចលនាទុច្ចរិតអាក្រក់ពីក្រៅប្រទេសទាំងឡាយដែលគេបំផុសកំពុងបំផុសតាមរយៈចលនាផ្ការីករបស់អ្នកនយោបាយនៅក្រៅប្រទេសតើឲ្យរីកបែបយ៉ាងណាបើប្រជាពលរដ្ឋគេនៅក្នុងប្រទេសនេះគេកំពុងតែថែទាំដើមផ្កាហ្នឹងឲ្យរីកលូតលាស់ល្អហើយអ្នកនៅក្រៅប្រទេសហ្នឹងរីកបែបណាបើមិនទាំងហ៊ានចូលមកស្រោចទឹកផងហ្នឹងតើឲ្យផ្កាហ្នឹងរីកបែបម៉េចដូច្នេះចេតនាដ៏អាក្រក់ទាំងឡាយរបស់ជនមួយក្តាប់តូចអ្នកនយោបាយជ្រុលនយមដែលពន់ពងបំផ្លាញភាពសបាយរបស់ប្រជាពលរដ្ឋខ្មែរនេះគួរតែខ្មាស់អៀនខ្លួនឯងហើយបង្កើតព្រឹត្តិការណ៍មួយដងហើយមួយដងទៀតមួយលើកជាពីរលើកឃើញតែប្រកាសឃើញតែអំពាវនាវប៉ុន្តែត្រូវបានកំចាត់ត្រូវបានទប់ស្កាត់ត្រូវបានបំផ្លាញចោលដោយប្រជាពលរដ្ឋកម្ពុជានៅក្នុងស្រុកដែលគេមិនធ្វើតាមគេមិនអនុវត្តតាមហើយគេប្រឹងការពារតាមរយៈការគ្រប់គ្រងនៅចំណាត់ការទាំងឡាយរបស់រាជរដ្ឋាភិបាលក្នុងការថែទាំនៅសេចក្តីសុខនេះជូនពួកគេដូច្នេះអ្នកនយោបាយជ្រុលនិយមមើលឃើញទស្សនវិជ្ជាសบายរីករាយទាំងអស់នេះហើយមានអារម្មណ៍បែបម៉េចបន្តចង់បំផ្លាញជាតិកម្ពុជាទៀតឬយ៉ាងណាសំលមមនិងខ្មាស់អៀនខ្លួនឯងបញ្ចប់នៅចេតនាទុច្ចរិតអាក្រក់ជូជាតិ
របស់ខ្លួនដែលចេះតែធ្វើម្ដងហើយម្ដងទៀតក្នុងការបំផ្លាញសុខសន្តិភាពនេះទៅព្រោះជាការខ្មាស់អៀនហើយជាការបង្កើតនៅរឿងរ៉ាវដែលឲ្យប្រជាពលរដ្ឋខ្មែរនឹងស្អប់ខ្ពើមអ្នកចងចាំទង្វើដ៏អាក្រក់របស់អ្នកតពូជកូនចៅថែមទៀតផង។